ແລະមិនចេតទេអាមេរិកអះអាងថាទាហានទីឈ្នួលរុស្ស៊ីវ៉ុកណឺទិញអាវុធពីកូរ៉េខាងជើងក្រុមទាហានវ៉ុកណឺបានបង់លុយរួយក្រេកខាងជើងបានបញ្ជូនសព្វាវុធមកឲ្យកាលពីខែមុននៅក្របកំភ្លើងធំនិងមីស៊ីលឲ្យទីក្រុងព្យុងយ៉ាងក្រុមនឹងផ្ដាល់អាវុធយុទ្ធភណ្ឌបន្ថែមទៀតមកឲ្យក្រុមទាហាន របបរុស្ស៊ីនេះនេះបាទតាមប្រសាររបស់លោក John Kirby អ្នកនាំពាក្យក្រមរឹក្សាសន្តិសុខជាតិក្នុងបដិសភាសជាមួយនឹងអ្នកសាព័រមានតាមតាមអ្នកនាំពាក្យរូបនេះបានឲ្យដឹងថាក្រមស៊ីឈ្នួលរុស៊ីបានបញ្ជូនកម្លាំងប្រមាណ50000នាក់ទៅប្រយុទ្ធនៅអ៊ុយក្រែនក្នុងនោះ10000នាក់ជាទីហានស៊ីឈ្នួលនិង40000នាក់ទៀតជាទីហានឬជេញពីពន្ធនេគាក្នុងមួយខែមួយខែអង្គភាពឯកជន Wagner បានចំណាយ100លានដុល្លារសម្រាប់ធ្វើប្រតិបត្តិការនៅអ៊ុយក្រែនយោធារុស្ស៊ី រំពឹងលើក្រុម Wagner ក្នុងការដឹកនាំប្រយុទ្ធនៅសមរភូមិជាច្រើននៅអ៊ុយក្រែនមានជាអាតសមរភូមិនៅ Donbass និងក្នុងករណីជាច្រើនខ្លះដែលហ៊ាននៅក្នុងកងកម្លាំងជា روس ីត្រូវបាននៅក្រោមការបញ្ជារបស់ក្រុម Wagner នេះផងដែរ នេះបតាមការលំអិតពីលោក John Kirby បានអះអាងទីថាកងទ័ពអយុជុន Wagner មិនសូវមានអាវុធនិងគ្មានការវឹកហាត់ត្រឹមត្រូវទើបត្រូវបាត់បង់យ៉ាងធនធ្ងរនៅលើសមរភូមិតាមការប៉ាន់ប្រមាណយ៉ាងហោចណាស់ទីហ៊ិន Wagner មួយទាន់អ្នកបានស្លាប់នៅអ៊ុយក្រែនរយៈពេលថ្មីៗកន្លងមកនេះក៏បតែមិនដឹកនាំអង់គ្លេស Wagner លោក Ekgeny Prigozhin កំពុងឡើងអន្តពលកាន់តែខ្លាំងនៅវិមានក្រំឡាំងជាមនុស្សជាមេត្តា ឆ្លប់បញ្ជូនទិហេនទៅកັບសំឡប់មនុស្សនៅស៊េរីលីប៊ីឬអាហ្វ្រិកកណ្ដាលនឹងថ្មីថ្មីនៅសមរភូមិបាល់ខ្មូតរបស់អ៊ុយក្រែនលោកព្រីកូស៊ីនកឹកតាមយ៉ាងគឺពង្រេតអធិបតេយ្យរបស់ខ្លួននិងយកចិត្តប្រធាននាយថាប្រីរុស្ស៊ីលោកពូទីននេះបើតាមសេចក្តីប្រកាសរបស់ក្រមប្រឹក្សាសន្តិសុខជាតិអាមេរិកដដលទីក្រុងវ៉ាសិនតោនបានដាក់តន្តកម្មប្រឆាំងនឹងក្រមវ៉ុកណឺ ពិប័តលោកដៃចូលក្នុងចំនួនផ្សេងផ្សេងនៅលើវិភពលោកហើយនឹងបន្ថែមតន្តកម្មថ្មីថ្មីទៀតនៅសัปดาห์ខាងមុខបាទចំពោះអបអរសាទរព្រឹត្តិការណ៍នេះសូមអរចាបតបណេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគ្របលា